មនុស្សគ្រប់រូបតែងតែចំណាយពេលវេលាលើអ្វីមួយមនុស្សគ្រប់រូបតែងតែចង់បានអ្វីមួយប្រកបដោយស្តង់ដានិងតុល្យភាពប៉ុន្តែអ្វីដែលខ្ញុំពិតជាប្រាថ្នាចង់បានគឺរថយន្តប្រកបដោយស្តង់ដាកក់ក្ដៅលះបង់ជឿជាក់ឆ្លៀតវៃ